សួស្តី Hello អ្នកទាំងអស់គ្នានេះគឺជាវីដេអូសម្បងរបស់ខ្ញុំដែល share ពីរបៀប register ជាមួយនឹង Binance Binance គឺជាទីផ្សារ exchange cryptocurrency អរអានយល់ថាធំមួយណា បានថាធំយ៉ាងគេអឺហើយនៅខ្មែរយើងក៏មានបៃណ ান্স ជាផ្លូវការផងដែរនិយាយតែក៏ដូចជាក្រុមការងារពួកគាត់នឹងចាយម្លិះក៏ដូចជា KL ផ្សេងផ្សេងដែរអញ្ចឹងនេះជាវីដេអូលម្អងមកខ្ញុំទៅខ្ញុំបានខ្លាចជា KL របស់បៃណ ান্স នៅក្នុងការចាយម្លិះរីលជាមួយអ្នកខ្ញុំទាំងអស់គ្នាគ្រាន់ពេលអ្នករីជីស្ទ័រតាមរីងរបស់ខ្ញុំនឹងខ្ញុំនឹងក៏ដូចជាអ្នកទាំងអស់នេះនឹងទទួលបានខមមីសិនពីការត្រទៅវិញមកដល់ខ្ញុំនេះហើយខ្ញុំក៏ត្រដែរអញ្ចឹងអ្នកនរក៏ទទួលបានខមមីសិនពីខ្ញុំរហូតដល់50%ដែរ so អាច register តាម ແລະ link របស់ខ្ញុំនៅខាងលើខាងបានអូខេអញ្ចឹងតើបងអ្នកគ្រាន់តែចុចចូលមកខាង link របស់ខ្ញុំដែលខ្ញុំបានដាក់ឲ្យអ្នកនរនេះបន្ទាប់មកយើងចុចកន្លែងសញ្ញាប់ជាមួយនឹងលេខទូរស័ព្ទឬមកក៏ email ខាងលើហ្នឹងយើងយកពាក្យកម្ពុជាចុចពាក្យថា confirm នៅខាងក្រោមហើយយើងអាចធ្វើការ register ជាមួយនឹង email ក៏បានជាមួយនឹង អ uh, រ like ទូសាប់ក៏បានដែរអញ្ចឹងខ្ញុំនឹង register ជាមួយនឹង email របស់ខ្ញុំចំពោះ password អ្នកទាំងអស់នេះខ្ញុំ recommend ដាក់ដាក់ឲ្យដល់ឆន់ខ្ទងដែលមានលេខអសធមអសតូចសញ្ញាអ៊ីចឹងទៅឲ្យវាហៀងស៊ីឈួលឈីបន្តិចយ៉ាគេ recommend យើងដាក់8ខ្ទងយ៉ាហើយណាហើយយើងហើយណាគ្រាន់តែមានលេខ1នឹងអសធម1បន្ទាប់ពីយើងបានបំពេញព័ត៌មានហើយយើងជួយពាក្យថា create account មក យើងអស់អានៃសញ្ញានេះពេលទៅចំរបស់វាដើម្បីធ្វើការ verify the security អញ្ចឹងគេនឹងផ្ញើកូដនោះទៅកាន់ email របស់យើងហើយយើងឆែកមើលទៅលើ email របស់យើងមកនេះជា email របស់យើងនៅនរនេះយើងបាច់ឆែកមកយើងយកលេខកូដមកដាក់មកដើម្បីធ្វើការ confirm ឆែកជួយ submit មួយមក so done យើងអាចធ្វើការ register ហើយទេ អឺដើម្បីធ្វើការ log in បានយើងអាចធ្វើការជិជនៅសញ្ញាអត្រីបីនៅខាងស្ដាំដៃយកពាក្យថា download សម្រាប់នៅទូរស័ព្ទដៃរបស់យើងអញ្ចឹងយើងអាចធ្វើការ download បានសម្រាប់ Play Store App Store ឲ្យខ្ញុំ download ពី Google Play មកចឹងចិញ្ជិតពាក្យថា open មកហើយយើងធ្វើការ log in ជាមួយនូវ account របស់យើងដែលយើងបាន register មិនបាញ់ហ ாய் ហ្នឹងយើងធ្វើការ log in មក អូខេជាន âmb ៃយកធ្វើការ confirm device អរយើងដែលយើងបាន log in នេះយើងជួយពាក្យថា get code មកទៅកាន់ email របស់យើងម្ដងទៀតហើយយើងចូលទៅយក code ម្ដងនេះមកដាក់មកបើអត់ឃើញទេនែហើយ refresh email ម ouais, ើលបានម្ដងទៀតចូល5 24 9 submit មកអញ្ចឹងយើងអាចបាន account យើងមួយនែនរណានេះយ៉ាយើងអាចបាន account Binance យើងមួយនៅលើទូរស័ព្ទបីបើយើងចង់ log in ចូល computer នែនរណាចង់ log in ចូល computer នែនរណាគ្រាន់តែធ្វើការ bắt ở lính bảy năm là là cầm tơ máu vậy yeah, nhưng phèp nhưng mà đã lửa sắp lại lại okay. là tôi sập cho nên cho cái loại này loại in ok chơi cái loại in máu dương khơi ở lại như cho nên khỏi là bắt ở bảy năm bao scan qr code máu khơi nhá ở confirm máu យើងនឹងយើងនឹង lock ចូលនៅលើ computer យើងបានអូខេអញ្ចឹងវាងាយងាយមែនតើចាងាយបំទាត់ទៀតនៅដល់បន្ទាប់ទៅចោះឈ្មោះថាយើងត្រូវធ្វើមួយដំដើម្បីឲ្យយើងអាច unlock បានយើងចុចនៅខាងឆ្វេងដៃខាងលើដែលមានរូបមនុស្សហ្នឹងចុចនេះគេប្រាប់ថាអឺគេត្រូវ require ឲ្យយើង complete សម្រាប់ការ verification សម្រាប់ការ verify ដើម្បី proof ឈ្មោះនៅ Binance របស់យើងបាន ចំណានចុចពាកនៅខាងលើហ្នឹងកន្លែងញ៉អាច done city verification យេគេត្រូវការយើងដូចជាតញ្ញាញបានមួយគឺយើងអាច verify បានហើយសម្រាប់ការ verify ទៅលើທອມ៉ាដាយេដើម្បីឲ្យយើងធ្វើការប្រតិបត្តិជាមួយនឹងមុខងារ PHP unlimited នឹងការ devset ក៏ដូចជា window របស់យើងចឹងយើងចុចពាក start flow មកនៅដល់ព័ត៌មានជាមួយនឹង first name និង last name ថ្ងៃខែឆ្នាំកំណត់ បន្តមកបញ្ជាក់លើលេខទូរស័ព្ទ yeah ហើយបន្តមកទៀតអឺរងចាំដាក់ជាមួយនឹងអឺអត្តញ្ញាណប័ណ្ណរបស់យើងឬមកក៏ប៉ াস ផอร์ตរបស់យើងទៅគេនឹងធ្វើពិនិត្យមើលក៏ដូចជាការ verify ទៅលើទំងរបស់យើងយើងអាចធ្វើការ trade and buy បានហើយអញ្ចឹង anyway អ្នកទាំងអស់គ្នាអរគុណខ្លាំងសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះវីដេអូបន្តទៀតខ្ញុំនឹងប្រាប់អ្នកទាំងអស់ពីរបៀបនៅក្នុងការ top up គេដូចជារបៀបនៅក្នុងការចាប់ប្រាក់ exchange នឹងរបៀបនៅក្នុងការលក់នេះ P2P អរគុណបាយបាយមួយទៀតអ្នកនរខ្ញុំបើសិនជាអ្នកនរខ្ញុំអត់តន់ខ្លាច់ជាសុផតធរខ្ញុំអ្នកនរអត់ធ្វើការខ្លាច់ជាសុផតធរខ្ញុំដើម្បីទទួលបានជាមួយនៅ exclusive content ផ្សេងផ្សេងនិង content ដែលអាចមើលបានមុនគេអ្នកពីព្រោះពីឆានខ្ញុំផវីដេអូដែលឲ្យសុផតធរមុននឹងខ្ញុំ upload មក default channel អរគុណបាយបាយ